កុំយឺតថ្មីបាទមកកាន់ channel Mr. Bona បាទថ្ងៃនេះគូពិសេសទេបាទសងសឹកបាទឈ្មោះវិតគាត់ចាញ់សុំមិញអត់អស់ចិត្តទេបាទ3ស្មើបាទគូពត្រីមានពេតជីបាទបងក្តាប់ថ្ងៃនេះប៉ាសេចន្ទថនបាទហើយខាង3នោះមានមេស្មាតវិតនឹងថោបាទគូនេះចំនួនដើមផាន់គឺចំនួន200ដុល្លារបាទ800,000រៀលបាទឥឡូវបន្ទុក01 ឬ 10បាទឈ្មោះវិតបោះទៀតខ្សែត្រង់ស៊ីហើយបាទស៊ីហើយបាទល្អណាស់បាទឈ្មោះវិតបាទស៊ីស្វីហើយ20បាទគេរត់ទស្សនាជីវន្តបាទស្ពីចេញពីស្មាតវិតបាទលោតផ្ទះមួយចេញក្រៅឆ្ងាយបាទគេលោស៊ីបងក្តាប់លោតផ្ទះស្រាលស្រាលអត់ស៊ីទេថោចាប់ស្អាតស្មាតវិតចាប់បោកមួយដីសុទ្ធបាទដាច់ដៃដៃជើងហើយក៏ដៃគាត់បាទអមែនទេមកស្មាតវិតបងទាញទៅទាញមកបងតលាក់បាទលើ20បាទ20បាទ800,000រៀលបាទមិនមែនតិចទេបាទគូនេះលំដាប់ឯងបាទទៅទៀតឯងបាទផ្ទះមួយទៀតចំមកក្តាប់បញ្ញាំល្អពេតជីផុតដៃផុតឯងបាទលើទស្សនាជីវន្តបាទបងក្តាប់លោតផ្ទះទៅខ្សែត្រង់ចំខ្សែបាទអូណាបាទពងឯងបាទមួយទល់នឹង2បាទស្វីហាហាទៀតទេបាទចំតែកលែងគិតលុយបាទទៅទៀតបាទថាហោមេក្តោបមកឡងឡងស្មាត់វិតបោះមើលលឺល្អណាស់បាទលោតទស្សនាជីវន្តបាទ smart speed បាទលោតស្វីមកខ្សែត្រង់ស៊ីទៀតបាទអូមែនទេបាទស្មាត play បាទបន្ទុកឯងបាទ3បាទ3ទល់នឹង1បាទល្អណាស់បាទថ្ងៃនេះបាទ smart speed បាទព្រោះមិនសុំមិញគាត់ចាញ់បាទគាត់ចាញ់សុំមិញថ្ងៃនេះគាត់យកឈ្នះវិញហើយបាទថ្ងៃនេះឡើងមកទៀតបាទបងឡងឡងចេញក្រៅគេមកទៀតបាទត្រង់អត់ប៉ះទេបាទដីទៀតបាទល្អណាស់បាទស្មាជីវន្តបាទបន្ទុកដូរទេបាទ3-1ដូរបាទមានពួកនេះមិនខ្លាចលើត្រាក់អត់បានអត់ស៊ីទេស្មាជីវតាមជប់ជប់ចូលទៀតអត់លុយទេបាទពង4ទេបាទ4-1បាទអស់ស៊ីទេអូដៃមួយឡើងឡអូជួយអត់ទើនេះបាទអូបាទអូវាតែបារាយបាទគេលុយគេល4-1បាទស្មាតវិតនៅតែបន្តបុយស្វីតឡើបាទលោតផ្ទះមួយចំស្មាតជីបាទប៉ាសេចន្ទថនប៉ះបងជីទៀតបាទដាច់បាត់ហើយល្អណាស់បាទផ្ទះខ្សែត្រង់ខ្លីៗបាទប៉ៅយកឡងឡងស្អាតស្មាតវិតផ្ទះពីលើបាំងអូដៃមួយអត់ឡើងដូចគេទេបាទចន្ទថនបាទគេឡើយទស្សនាជីវន្តបាទស្មាតវិតបាទផ្ទះមួយអត់ស៊ីទេចាប់ស្អាតបងក្តាប់ដើមីផុតដៃផុតជើងហើយបាទរត់ចូលលឿនពេកបាទញ៉ាំប្លោះកដាលថាហោះចាប់មកឡងឡងស្មាតវិតផ្ទះមួយប្លោះកដាលដូចគ្នាបាទគេលើទឹក4-1ដូនដែរបាទដូរទៅដើមមកបាទអត់ស៊ីទេបងក្តាប់ចាប់ស្អាតអូលបើកបាំងមីអស់ហើយបាទអឺស៊ីទ្រីមក្រោយបាទពង2បាទ2-4បាទឥឡូវបន្ទុក2-4បាទតាមពីក្រោយដែរបាទជួបបាំងការពារបងស្អាតអឺអត់មានឆ្មាត់ជួយទេបាទ3-4ទេបាទអត់មានឆ្មាត់ជួយទេបាទតដាច់ឆ្មាត់ពីរដៃគឺអស់ហើយបាទយោយមកល្អណាស់បាទខានតាដាច់អានេះស្ងៀមហ្នឹងសេនាគជិតដាច់អស់ហើយកិនជេងចំមកកលត់មកក្រោយបាត់ហើយបាទអស់ស៊ីនមកហើយបាទកលត់ទេបាទពង5ហើយបាទ5ទល់នឹង3បាទគេមកទេបាទប្លោះកដាលស៊ីទៀតបាទចំកន្លែងគិតលុយបាទចំខ្សែបាទ
Xong sai rồi. Màu tiếp à? Bạch đó được rồi, bà đây lo nữa mà. Puông hai bà, puông hai bà. Là cái phao cứ buôn của muôi bà. Hot gì thế ơi, chui ban, chui ban, chui ban. Đọ, đọ. Bà xe liên đi bà. Puông pram ấy bà, pram của muôi bà. Mê chui thân ấy. Chênh nhiệt chênh nhiệt bà là phong của môi smart bà. Tạm tuần ấy bà, tạm tuần ấy bà. Lòng xót ra phía ra địa phỉ. Tiệ tiệ bà. Chào mừng cái con. À là sẻ nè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 . Bộ khí bà. Lịch bà, lịch mà mát bà. Cát bà. Đập, ôi rồi, đập bà. Tao tưởng là vô đây mùi ở bàn đi bà, có bạch bà. Thì tôi sẽ nói chuyện với tao bà tục bà mùi xe mà bà. Vì trên vị smart beat bà. Nếu chọm thả hòn thiết bà. Tuyệt lắm bà. Chọm băng bầy từ crowd thiết bà. Chua thân nó sát bà. Buông ai bà, buông ai thân nó thao này lo mình tên bà. Nâng thức khó bà, mặc rộp này bà, cùng phơi bà. Cùng phơi bà mùi bà. Là mô thế bà. Chí chạy mặc bà. Bạch bằng tôi cào tiếp vào. Phùng phân vào môi đô vào. Mà mê prang lô đã ạt đo lê vào. Chớp băng vào. Phùng phân smile vào. Chọn block bằng block bơ à. Mà lo nào bà đạch bằng đấy ai bà. Đúng rồi nè. Chưa bằng bà. Còn bầm bay bà, bầm bay hai, bầm bay một bà. Bà là đồ linh mùi sân bà. Đồ linh mùi sân bà. Xa đi hả? Chạy mà đây. Si hai ba bấm bay smile ba. Ô nào bấm bay smile ba. Chạy crowd ba. Ok, xì thế bà, bùm buôn bà, bùm tục bùm buôn này bà. Bùm buôn bùm bay bà. Lò bà lò bà. Buôn sma và lo nha bà. Sma buôn bà.
ដល់អត់មានស្ងាត់អើមេទៅអមេពងហើយបាទពង10ហើយបាទ10ហើយបាទបាក់ហាសែនស្តុកលេងកុំស្គប់វាយច្រើនមកអូជួយបានបាទរត់តាមបលីបាទអូស៊ីហើយបាទវាល្អណាស់បាទពងហើយបាទ80000 លើទៅ11បាទ119បាទទៅទៀតបាទស្មាតវីតបាទផ្ទះមួយទៀតផ្ទះបលីបាទហើយបាទចូលបាទចូលបាទពង10ហើយបាទ10 11បាទស៊ីយ៉ាបាស្មាបាស្មា11បាអូតាអូនីហើយជាប់បាងបា12ហើយបា12 11បាខាងនោះលើវិញបាខាងពេតលើវិញបាចេញមកហើយម៉ាធ្ងន់ណាស់បាទអូយោបានទេបាទអត់ឆ្លងទេបាទអូ12 11ដូរបាទជុំអត់ឡើងទេបាទចូលទៀតបាទពង12ស្មើបាទ12ស្មើហើយបាទអូកាពីបានទេមើលវិញឡោណាបាទឡោ11 13បាទ11 13បាទបើបាំងហើយបាទកំពុង13 11បាទជឿបាំងទៀតកំពុង14ហើយបាទ14ហើយបាកង12បាទ12 14បាទអមែនថោនេះបាទ12 14បាទ12 14បាទបាច់គេហើយបាទអូបាក់ទៅអូយទីហើយបងឲ្យពីបាទបាទអូលបបង14 12បាទអឺ
xì đây tôi tiếc đấy bao chú long tiếc đây sót ba mà tụi con như tụi đây mà chênh mà đó, trong một đa là chênh mà ớt xlong tí, ba xích hai ba xích hai ba lạ mặc rộp ba 80 mươn ria ba